ន់ពីណាបងប្អូនឃើញណែអីយ៉ាអីយ៉ាបងប្អូនឃើញអត់ជម្រាបសួរពុកម៉ាបងប្អូនទាំងអស់គ្នាបងប្អូនថ្ងៃនេះខ្ញុំមានរបបពិសេសប្រាប់បងប្អូនទាំងអស់គ្នាគឺអាពីងបងប្អូនស្គាល់អាពីងអត់បងប្អូនខ្លះក៏ស្គាល់អាពីងហ្នឹងបងប្អូនថ្ងៃនេះខ្ញុំចង់ញ៉ាំអាពីងឆៅពីមុនគឺខ្ញុំធ្លាប់ញ៉ាំឆ្អិនណាខ្ញុំចង់ស្គាល់រសជាតិឆៅណាបងប្អូនទាំងអស់គ្នាស្គាល់រសជាតិថ្មីយ៉ាបងប្អូននេះបងប្អូនមើលហើយមើលហើយបងប្អូនឃើញអត់អូពេលចឹងអត់ពីណាបងប្អូនឃើញណែអីយ៉ាអីយ៉ាបងប្អូនឃើញអត់គឺអាពីងនេះគឺខ្មៅរលោងហើយធំខ្លាំងហ្មងណែបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមយកអាពីងយើងនេះយកមកជ្រលក់ជាមួយអំបិលម្ទេសបងប្អូនណែដាក់ចឹងមកសុំមួយជ្រលក់ជោគចឹងមកជោគណាបងប្អូនជោគអត់ឃើញអត់ឃើញណាបងប្អូនណែណែនេះនេះនេះទៅបាត់ឡើយអឺហឹមទៅហាអឺបងណាហឹមសង្ស័យថាសង្ស័យថាចាយអំបិលម្ទេសនឹងអាបអីណាអត់ទេណាហឹមខាអឹមហឹមអើធំធំល្អទេហឹមណានេះបងប្អូនយើងជលក់មកហើយខុសឆ្គងត្រង់ណាពុកម៉ែបងប្អូនទាំងគ្នាអភ័យទោសផងណានេះបងប្អូនយើងដាក់ចឹងមកហឹមហឹមពិសេសអង្គុយគឺឆប់ឆប់ដល់មកបងប្អូនអស់ហ្នឹងអើមកហើយបើស្គកខំត្រង់ណាបងប្អូនស្គកស្គងប្រណាំសុំចាស់សុំចាន8ទៅសុំអភ័យទោសបងប្អូនទាំងអស់គ្នាហ្នឹងអូនិយាយលេងចង់ត្រូវឲ្យបងប្អូនហើយសូមអភ័យទោសពុកម៉ែបងប្អូនទាំងគ្នាលើកទោសឲ្យចាស់បំទេផងបើខុសស្គមត្រង់ណាបងប្អូនខុសរសជាតិនេះឆ្ងាញ់បងប្អូនពេលដែលឆ្អិនគឺយើងពងដាក់គ្រឿងដាក់ម្ទេសដាក់អីទៅគឺឆ្ងាញ់ហើយពេលដែលឆៅនេះគឺមានរសជាតិអត់មានឆ្អាបអត់មានអីទេតែវាខ្ទិះតែសំខាន់គឺបំម្ទេសឆ្ងាញ់អែមហ្នឹងហាបងប្អូននេះយើងជ្រលក់ចឹងមកមកចងញ៉ាំបងប្អូនហ្នឹងមួយទៀតចឹងមកណាសំខាន់កន្លែងនេះបងប្អូនលំពងវាខ្ទិះខ្លាំងមែនតើហ្មងអូទៅពីអហើយឆ្ងាញ់ខ្លាំងណាស់ចាញ់បើមិនទៅអើអើឆ្ងាញ់ខ្លាំងណាស់ហើយអរគុណច្រើនណាស់បងប្អូនទាំងគ្នាដែលជួយចិត្តមើលវីដេអូចាស់បងមិនទេតាំងពីដើមទីរហូតដល់ចប់អរគុណទុំទុំមកកំភ្លេចណាស់បងប្អូនឃើញវីដេអូចាស់បងមិនទេកំភ្លេចណាស់ជួយ share ជួយ follow page like page share page ឲ្យចាស់បងមិនទេម្នាក់មួយម្នាក់មួយឲ្យកម្លាំងចិត្តចាស់បងមិនទេហើយអរគុណទុំទុំបងប្អូនចង់ឲ្យចាស់បងមិនទេញ៉ាំអីចូល comment ខាងក្រោមណាអរគុណច្រើន bye bye